រៀបការទំនុកនេះប៉ុន្តែយើងជាពាក្យរបស់នេះសិនណាហ្នឹងហើយប៉ុន្តែថ្ងៃនេះខ្ញុំអរគុណដែលគាត់បានជើញខ្ញុំមកចូលរួមនេះហើយកិច្ចសន្យានេះយើងដាក់លក្ខខណ្ឌទាំងពីរដូចខ្ញុំតែងថាហើយយើងលក្ខខណ្ឌកើបអីកើបអីចាំមួយខ្ញុំអានកិច្ចសន្យាហើយខ្ញុំសូមអានកិច្ចសន្យាចាំទាំងអស់គ្នាដឹងហើយចាំមួយទាំងអស់គ្នាណាបាទព្រះរាជាណាចក្រកម្ពុជាជាសាសនាព្រះមហាក្សត្រកិច្ចសន្យាជាពាក្យខ្ញុំបាទឈ្មោះថើចសឿនថើចភេទប្រុសអាយុ24ឆ្នាំមានទីលំនៅភូមិវយាវឃុំនរិយស្លាប់ស្រុកពងហ្វាយខេត្តកំពង់ធំនិងភគីខាងស្រីឈ្មោះផាន់នីលក្ខណាភេទស្រីអាយុ21ឆ្នាំមានទីលំនៅភូមិយាវឃុំនរិយស្លាប់ស្រុកពងហ្វាយខេត្តកំពង់ធំដូចគ្នាណាបានព្រមព្រៀងជាពាក្យគ្នាដោយគ្មានការបង្ខិតបង្ខំហើយណាព្រៀងនេះត្រូវណាអត់មានណាទៅបង្ខំម្នាយនេះក្នុងខំណានិយាយដល់លឺណាបាទមានបង្ខិតបង្ខំពីណានេះទេណារៀងរៀងខ្លួនណាបាទដោយអនុវត្តតាមកិច្ចសន្យាដូចខាងក្រោមខសន្យាទី1ក៏សន្យាភាគីខាងស្រីបង្កប់ទឹកប្រាក់2500ដុល្លារណាលឺណាយាយៗទាំងអស់គ្នាណាជាបណ្ដាការខាងប្រុសនេះអានេះគេថាខាងបណ្ដាការខាងស្រីប្រុសយកមកដើម្បីបង្កប់ឲ្យដាក់បង្កប់ដើម្បីយើងដាក់ទៅការខាងមុខណាបាទមួយទៀតបើសិនភាគីខាងប្រុសកិច្ចវេភាគីខាងស្រីស៊ីដាច់ចំនួនដែលដាក់បណ្ដាការមកខាងប្រុសខាងស្រីលឺណាអានេះគេគេគេទាំងអស់មួយទៀតបាទបើសិនជាភាគីបើសិនភាគីខាងស្រីកិច្ចវេត្រូវបង់លុយទៅឲ្យខាងប្រុសវិញដែរដូចគ្នាដាក់មកនេះ ពីដូចគ្នាពី5ដូចគ្នា ភាគីទាំងពីរនេះមានន័យថាលុយដែលដាក់ឲ្យមែនខាងប្រុសដាក់ឲ្យមែនប៉ុន្តែបើសិនជាខាងប្រុសរត់គេចខាងប្រុសខាងស្រីស៊ីដាច់បាទ ស្រីក៏ដែរ ខាងស្រីដូចគ្នាឯងគេចវិញលុយនេះមកគេវិញ ឯងទៅរត់ ណា ដាក់ដាក់ដែរ ដូចថាយករបស់ណាទេ លេលឺណាតាំងខាងដូចគ្នាណាខ្ញុំអត់មែនថាធ្វើមកខាងអត់ដែរទេវាត្រូវដូចគ្នាអញ្ចឹងដាក់ស្មើអស់គ្នាអត់ឲ្យកន្លាច់គ្នាទេណាកិច្ចសន្យានេះបាទហើយរៀបអាពាហ៍ពិពាហ៍នៅថ្ងៃទី10ខែ4ឆ្នាំ2028វាឡើង2ឆ្នាំ ខ្ញុំដាក់ត្រូវ2ឆ្នាំ 2ឆ្នាំណាត្រូវ2ឆ្នាំបើសិនភាគីទាំងពីរមិនគោរពតាមកិច្ចសន្យាត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ហើយកិច្ចសន្យានេះធ្វើឡើងនៅមុខអាជ្ញាធរនិងមុខអម្ចាស់ទុំទាំងអស់និងឪពុកម្ដាយនិងបងប្អូនដឹងឮណាទាំងអស់គ្នាឮទាំងអស់គ្នាណាអត់មានគេណាអូនណាទាំងអស់គ្នាណាប៉ុន្តែខ្ញុំចង់កិច្ចវេកិច្ចវិកើតបើនិយាយសារម៉ែឪដឹងឮទាំងអស់គ្នាបាទដឹងទាំងអស់គ្នាហើយអត់មានកិច្ចវេបានទេ ទៅទាំងអស់គ្នាទៅទៅយើងមិន បាទ ទេ ឲ្យព្រមព្រឹត្តមានដៃចំណាំសម្រាប់អនុវត្តច្បាប់ពេលក្រោយណាបាទសូមខ្ញុំសូមឲ្យទីនេះខ្ញុំសូមផ្ដាំបងអូនទាំងអស់គ្នាហើយក៏យើងទាំងអស់គ្នាចេះស្រឡាញ់គ្នាទៅណាហើយណាមួយយើងរៀបពីអាព្យាពាក្យនេះសិតតែចាស់ម៉ែឪដឹងឮបងប្អូនសិតតែអ្នករៀបចំឲ្យទាំងរៀបចំនេះដើម្បីឲ្យយើងឲ្យការដឹងឮណាមិនមែនថាអាចជាពាក្យនេះមួយឆ្នាំក្រែងរត់គិតក្រោយទេណាកាលនេះអាលុយនេះសងគេហ៎បាទសងគេ2500នេះ ខាងស្រីក៏ដោយទៅរត់គេចអញមើលទៅប្តីអញរឹកចាប់ជឿអញ មានរត់លុយរងមកប្រុសមាន បាទលឺអលឺទាំងអស់គ្នាហើយណាខាងតសឿនហើយណាជំនីណាលឺទាំងអស់គ្នាហើយ ខាងខាងទៅដែរ បាទសូមអរគុណហើយខ្ញុំក៏ អភរីក៏ដែរ មាននេះ អស់គ្នា មកសូមផ្ដិតចែកដៃបន្តិចចាំមក បាទដែរអូន តាំងលឺអស់គ្នា ម៉ែអើគ្រប់មុន អើសម័យខ្លួនផ្ដិតមុន ដាក់ទៅលើចប់ចប់ អើអើទៅដល់មួយអមី អេ10លានខ្លួនបាទដែរណា គេថាអញចុះគិតដល់មកថើចអញយ លោកពីបីពុំចាំទៅមានលុយ5មុខវាតាំងបាយណា អញពុកទេ លុយសាច់បាន បងឲ្យទៅទៅមកបាទទៅបងគឺបាទឡងទេឯងកុំដែរយូរណា នេះខ្លួនឯងចាប់នេះនោះ បាទបាទ ខ្លួនឯង ចាប់ឡា